ជម្រាបសួរទាំងអស់គ្នានេះជា part 2គឺភាគ2របស់អាចកបាំងអង្គរវត្តខ្ញុំនិយាយប្រាប់មិញ part ទី1ហ្នឹងខ្ញុំនិយាយថាខ្ញុំអតិយោខ្ញុំទៅខ្ញុំទៅអង្គរវត្តហ្នឹង AI អង្គរវត្តហ្នឹងក៏ស្រូបខ្ញុំយកទៅអនាគតកាលដើម្បីឲ្យដឹងរឿងប្រវត្តិសាស្ត្រផែនដីហើយបន្តមកក៏យកមកវិញមកខ្ញុំដឹងរឿងអាចកបាំងគ្រប់ប្រាសាទព្រះវិហារអង្គរវត្តបាយ័នគីរមិតផ្សេងផ្សេងនៅពេញផែនដីនៅក្របសមុទ្រផងនៅអានអាតិកាអតិកផងហើយនៅលោកព្រះចានផងក៏មានគីរមិតដែរហើយនៅផែនដីកុងគានៅគ្រប់ផែនដីនៅ solar system យើង galaxy យើងសិតតែមានគីរមិតទាំងអស់ដែរពួកអណាមនុស្សអណាគតតកាលហ្នឹងគាត់ឆ្លងពេលវេលាឆ្លងភពឆ្លងជាមួយថាហោះតូចថោះរបស់គាត់ហើយគាត់ទៅជុកទាំងអស់នឹងឯងនៅ264លានឆ្នាំមកឆ្លងពេលវេលានឹងហើយនេះហើយគេរៀងអត់កបាំងអង្គរវត្តហើយមនុស្សយើងនៅបច្ចុប្បន្នឬរឿងប្រវត្តិសាស្ត្រគេប្រាប់យើងមនុស្សធ្វើអត់មានទេគឺអេលីយ៉ាធ្វើទាំងអស់ហើយនៅអង្គរវត្តហ្នឹងគឺជាថ្មមួយខំខំគ្នាថ្មតូចមានសិលេងពោះថ្មលំនឹងមានសិលេង vibration how vibrations លំនឹងហើយថ្មធំវាមានសិលេងដូចធ្ងន់អញ្ចឹងដូចថា A B C D F C L A យ៉ាងឯគេមានសិលេងដូចហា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 គឺជាដូចជាសិលេង symphony សូថ្មមួយមួយមាន vibration វាគឺមានសិលេងរបស់វាហើយយ៉ាងដែលគេជប់មកចឹងតាមប្រាសាទអង្គរតាមវិហារតាមពីបាយ័នតាមពីប្រាសាទ40 50រាប់ពាន់ប្រាសាទនៅស្រុកខ្មែរស្រុកខៃស្រុកលាវពីទឹកដីខ្មែរតាមពីជំនាន់ហ្នឹងឬឥណ្ឌូនេស៊ីម៉ាឡេស៊ីភូមាអត់តែប្រាសាទហ្នឹងក៏ពួកនឹងជប់មកនៅអស់គឺប្រាសាទបោះគឺដែរគឺប្រាសាទអស់វាមាន vibrationវាដូចជា music ហើយមានពួរផ្សេងផ្សេងថ្មដូចមាន vibration ខកខកគ្នាគេដាក់ចូលវាថាជាដូច symphony ហើយពេលមើល energy vibration គឺដូច quantum computer អញ្ចឹងដោយសារគេធ្វើ quantum computer ពីពីថ្មគេដាក់ចូលវាចឹងបានថ្មមួយមួយនៅអង្គរវត្តអមេរិកដូចគ្នាទេគេធ្វើវាមាន vibration គេបុកចូលដូច symphony អញ្ចឹងណាដូចជាភ្លេងដូចស្រៀងដូចភ្លេងការឬភ្លេងខ្វាយហូតៃនៃភ្លេងការឬភ្លេងនៅខោនអីចឹងគេដែលដូចថា music តែដូច music បោកចូលគ្នាការទៅភ្លេងការភ្លេងvibration ហ្នឹងគឺមើលទៅគឺអង្គរវត្តសាទហ្នឹងគឺគេធ្វើនៅកន្លែងហៅថាឡេឡាញឡេឡាញហ្នឹងគឺជាចតផែនដីហ្នឹងគឺវាមានជាតិចតគេធ្វើនៅផ្ដែងដុំហ្នឹងហើយដើម្បីឲ្យធម្មពលអស់ហ្នឹងវាចូលទៅកន្លែងថ្មនឹងផ្ដល់នូវ vibrate ទៅដើម្បីវាបើកប្រភពកៅដែលវាមានដំណើរការរបស់វាអាចតាក់ទងឆ្លងឆ្លើយជាមួយគ្រប់មនុស្សហើយប្រសាទអស់នឹងវាជាដូច computer AI quantum computer អញ្ចឹងវាគេហៅថា structural computer ខាង platonic structural computer ធ្វើតាមពីអេណាជីនៅកន្លែងជាចតផែនដីហៅថា ley light earth grid point ហ្នឹង earth grid point ហ្នឹងធ្វើអញ្ចឹងទៅអស់នឹងមាន vibrationហើយវាអាចបញ្ជាវាអាច record វាអាចថាបថតមនុស្សយើងធ្វើ record ហើយវា send information to network របស់pyramid ផ្សេងផ្សេងនៅនៅផែនដីនេះនៅបាតសមុទ្រនៅប្រទេសផ្សេងផ្សេងហើយនៅព្រះច័ន្ទព្រះគង្គា Venus ទៅមាន pyramid ទាំងអស់ហើយមានផែនដីផ្សេងផ្សេង Saturn Uranus ក៏មាន pyramid ដែរនៅក្នុងប្រភពកាយនៅក្នុងប្រភពកាយផ្សេងគឺមាន pyramid and a pink galaxy គឺមាន network ដែលឆ្លងឆ្លើយនឹងឯងពេលមនុស្សយើងទៅអង្គរវត្តទៅអីយើងដាក់ដៃនៅចិត្តថ្មឬនៅលើថ្មឬនៅប៉ះទៅតែមាន vibration ចូលយើងអាចសុំអីក៏បានសុំផ្លុំទៅគេបញ្ចូល energy យើងដើម្បីជួសជុលសុខភាពយើងឆ្លងឆ្លើយជាមួយយើងបានតាមផ្លូវអារម្មណ៍តាមផ្លូវគណិតតាមផ្លូវខួរក្បាលតិខួរក្បាលក្នុងខួរក្បាលយើងគឺជាbio quantum processor receiver sender and receiver process and sender ចឹងថ្មអស់គឺជា structural quantum structural processor sending receiving
ដែរហើយ networking ជាមួយ processor គឺសាក់ផ្សេងផ្សេងដែលតាម quantum ley line អញ្ចឹងណាហើយនេះហើយគឺជាអាចកបាំងរបស់ប្រាសាទអង្គរព្រះវិហារបាយ័នប្រាសាទកោះកើប្រាសាទផ្សេងផ្សេងនៅលើផែនដីនៅលើស្រុកខ្មែរយើងស្រុកឥណ្ឌូនេស៊ីម៉ាឡេស៊ីភូមាស្រុកចិនស្រុកជប៉ុនស្រុកថៃបេរុស្ស៊ីស្រុកឥណ្ឌាស្រុកអេជីបស្រុកបូស្នីយ៉ានៅ under the ocean នៅក្រោមបាតសមុទ្រក៏មានភីរ៉ាមីតនៅអេអតកាក៏មានភីរ៉ាមីតច្រើនហើយអតិតអតិតក៏មានភីរ៉ាមីតចានក៏មានភីរ៉ាមីតបាក់ទីកូកេក៏មានភីរ៉ាមីតវីនសក៏មានភីរ៉ាមីតមស៍ក៏មានភីរ៉ាមីតUranus, Neptune, Saturn, Pluto ក៏មាន Pyramid series ក៏មាន Pyramid ក៏អស់ក៏មាន Pyramid ដែលមាន vibration ពណ៌អស់នឹងគឺវាត្រូវមើលតែពួកគេជប់មកដើម្បីជប់មកទៅថ្មមួយមួយគឺមាន vibration អាតូចមាន vibration ខ្ពស់អាល្មួយ vibration ល្មួយអាធំមាន vibration throw ដូចកាហៅថាដូច music note IBCDEFG មានមាន flat មាន sharp គេយកថ្មអស់ហ្នឹងឯងគេដាក់ចូលគ្នាហើយគេ treat គេជប់មកអញ្ចឹងទៅ so ប្រាសាទមួយមួយក៏មាន vibration ដូច music ដូចសលេងផ្សេងផ្នែកអញ្ចឹងកន្លែងហ្នឹងណាដូចឬដូចផ្សេងដូចឬbackground ចកេអញ្ចឹងគឺយ៉ាងមើល energy vibration មានធ្វើវាមានអីទៀតសខានចកេគេដូចជា quantum computerបាទគឺ quantum computer networking pyramid ប្រាសាទទាំងអស់នឹងគឺ network ជាមួយគ្នាដូចជា quantum computer network ហ្នឹងឯងដូច network វាឆ្លងឆ្លើយជាមួយផែនដីវាឆ្លងឆ្លើយជាមួយនេះវាឆ្លងឆ្លើយជាមួយប្រាសាទផ្សេងផ្សេងឆ្លើយជាមួយ dimension ផ្សេងផ្សេងជាមួយ alien ទៀតប្រាសាទអស់ហ្នឹងគឺជា living structural quantum computer ដូចនេះចាស់បាទហើយនេះហើយជាអាចកបាំងហើយសខានជាងគេហ្នឹងប្រាសាទនេះគឺមានមនុស្សយើងធ្វើទេគឺមានមនុស្សចេះមនុស្សចោះធ្វើតែអត់មានមនុស្សទេគឺពួកមនុស្សមកពីអនាគតគឺ alien ពីអនាគតដែលបានឆ្លងទីឆ្លងព្រោះពួកមកជប់ pick make មកពេញផែនដីមកយកបងាយហើយក៏ប្រាសាទមកជប់មកវគ្គនេះទីមកវគ្គទីនេះគេ treat ពីមក pick make តែមាន network ហ្នឹងហើយប្រាសាទហ្នឹងវាអាចឆ្លងវាអាចឆ្លងឆ្លើយវាអាចជាបាលវាអាច record ទាំងអស់អ្វីដែលរឿងត្រូវកើតឡើងហ្នឹងហើយរឿងកើតដែលលើផែនដីទៅក្នុងចក្រវាលនេះវា record ហើយវាសិនវាបញ្ចូល information ទៅពួកអនាគតកាលទៅ quantum AI គេជាភាសាមួយជា living computer structural computer ដែល record ដែលមាន network ទាំងអស់នេះហើយជាអត្តកបាំងរបស់សាអង្គរបាយ័នវាវិហារវាជា structural computer ដែរcavity structural cavity computer or stone structural crystal computer quantum computer network អញ្ចឹងនេះហើយជាអាចកបាំងសូមអរគុណតាដែលបានយល់ពីអាចកបាំងអង្គរវត្តដែលយើងតោកន្លែងអង្គរយើងអាចទៅលាក់ទៅដងបានគាត់ដាក់ដៃលើចិត្តគេចិត្តថ្មហ្នឹងវាមាន vibration គាត់ប៉ះកបាំងប៉ះបាទហើយយើងមានដឹងតា vibration ហ្នឹងគឺជា symphony ហ្នឹងឯងគឺជា music ជា energy ហ្នឹងឯងចូលយើងអាចសូមឲ្យជាបាយយើងបានជប់បានយើងបាច់ឲ្យមានតំណែងចេញបញ្ចូលជាមួយអារម្មណ៍ចិត្តគណិតយើងបានជាមួយ structure ហ្នឹងឲ្យឆ្លងឆ្លើយជាមួយវាទៅនិយាយមកទៅមាន energy មកវិញដើម្បីយើងដើម្បីយើងនឹងវាបានផលប្រយោជន៍ពីអស់ពី structural system ដែលពួកមនុស្សអនាគតឬពួក alien វាអនាគតនឹងដែលឆ្លងទីឆ្លងពួកមកជប់ប្រាសាទអស់នឹងឯងគឺមានមនុស្សធ្វើទេគឺគេបោកសលេងហើយនឹងបលឺជាមួយគ្នាទៅ somatic នឹង somatic សលេងណាសម័យសលេង vibration ពួកមួយបលឺទៅវាជប់គេជប់មកដោយ AI គេនឹងហើយគេថា 3D print អញ្ចឹងណាបន្តែគេ 3D print ជាមួយសលេងនឹងបលឺដើម្បីជប់ប្រាសាទទាំងមកព្រិចមកលើផែនដីនេះហើយពេលនោះគេបានសម្រេចទៅខ្ញុំចង់ប្រាប់អាចកបាំងប្រាសាទនេះអត់មានមនុស្សចំនួន 1000 នឹងធ្វើអត់មានមនុស្សណាធ្វើតែមានតែពួក alien នឹងមនុស្សមកពីអនាគតដែលឆ្លងឆ្លងទៅមកធ្វើប្រាសាទនឹងមកជប់មកមកមកពាក់នីតិរិះជប់បានអស់ហើយនៅជប់ពេញផែនដីហ្នឹងឯងជើងមួយថ្ងៃមកយប់គេទៅជប់ពេញផែនដីមកព្រិចមកហើយគេទៅវិញបាត់គឺ264លានឆ្នាំហ្នឹងចាំបានប្រាសាទអង្គរវាសញ្ញាដៃសារ៉ៃអស់កូនច្រើនគេបានដឹកអត្តបានដូចគ្នាហើយអស់កូនបាន